ជាជនទៅកាន់ទូទស្សនិកជនជាថ្មីម្ដងទៀតថានេះគឺជាការប្រកួតច្បាប់ម៉ាហ្វៃមួយទឹក9នាទីឈ្នះចាញ់តតកីឡាករឲ្យផ្ដាច់គូប្រកួតនៅលើសង្វៀនមានការបោះបង់ពីភាគីណាមួយឬក៏មានការបញ្ឈប់ពីលោកអញ្ញាកណ្ដាលហើយការប្រកួតម៉ាហ្វៃគឺកីឡាករនៅទទួលបានកាត់លឿងកាត់ក្រហមប៉ះសិនបាឡើងមកមិនໄວធ្វើការថយត្រូវបានលោកអញ្ញាកណ្ដាលប្រមានជាច្រើនដងផងដែរ ទឹកប្រាក់8សែនរៀលនេះបើសិនបានអ្នកណាគេជាអ្នកឈ្នះនឹងទទួលបានតែម្ដងពីកម្មវិធី Mafai ដែលបន្ថែមពីលើតម្លៃខ្លួនដែលនេះគឺជាច្បាប់នៃការប្រកួតលក្ខណៈ Mafai បើសិនបើមិនទទួលបានទេទឹកប្រាក់នេះនឹងលើកទៅកាន់គូបន្តបន្ថែម ធរៈសិលាត្រៀមម៉ាស់វៃមួយទឹក9នាទីចាប់ផ្ដើម ចាឥឡូវនេះ Mafai មួយទឹក9នាទីចាប់ផ្ដើមស្វាគមន៍គ្នាមួយកីឡាករកម្ពុជាជាមួយនឹងកីឡាកររុស្ស៊ី Magif រ៉ាត់ពូលូដើរចូលវត្តមួយជើងពីកីឡាករកម្ពុជាបាក់ឆាកជមួយជើងរបស់លិតពូលូចាជង្គង់មួយពីរ៉ាត់ពូលូចាប់អោបជាប់ពីកីឡាកររុស្ស៊ីចាក់ជង្គង់មួយពីវ៉ាហ្គេវហើយក៏អោបខ្ទាស់ជាប់សូមជម្រាបថាការប្រកួតម៉ាស់ហ្វៃកីឡាករយើងអាចក្លេបានឥឡូវទស្សនាការប្រកួតរវាងកីឡាករទាំងពីរកីឡាកររុស្ស៊ីហាក់បីដូចជាស្គាល់ច្បាប់ម៉ាស់ហ្វៃច្បាស់ហើយចាំមើលទៅប្រហែលជាកំពុងតែសេរីស្រង់ក្លេរ៉ាត់ពូលូ ឥឡូវនេះក្លេឬកុំក្លេអត់ទេរពូលូលេងចេញអោបខ្ទាស់ជាប់អត់ទៅណាទេចាចាប់ទៅចាប់មកក្លេឬក៏យ៉ាងណាបាត់ក្លេទេមិនបែកតែម្ដងអត់ទេគោះបានម្ដាយចាក់ជង្គង់មួយពីកន្លះកបង្គោលក្រហមជង្គង់មួយទៀតបបល់ខ្ទាស់ជាប់លុកបានមួយជង្គង់ពីរ៉ាត់ពូលូជង្គង់ពូលូ កីឡាកររុស្ស៊ីព្យាយាមអោបចាប្រហែលជារៀបចំក្លេឡើងជង្គង់មួយជង្គង់ទៅពីរ៉ាត់ផូលូទៅវិញជង្គង់របស់ផូលូបបល់ជាប់ខ្ទាស់ចេញពីកីឡាកររុស្ស៊ីជង្គង់របស់កីឡាករកម្ពុជាជង្គង់របស់កីឡាករកុនខ្មែរជង្គង់របស់រ៉ាត់ផូលូចាសូមជម្រាបថាម៉ាហ្វៃអត់មានអ្នកដាក់បន្ទុកទេចង់ឈ្នះតើតែផ្ដាច់ខ្លួនឯង ជង្គង់ពីរបីជង្គង់របស់កីឡាកររ៉ិតភ្លូប៉ុន្តែកីឡាករអន្តរជាតិនេះមើលទៅអត់ទៅណាទេរឹងណាស់ចាព្យាយាមលេងជង្គង់ដើរចូលដើរចូលទាស់ចាក់ជង្គង់ពីកីឡាកររ៉ិតភ្លូអបជាប់អបទៅនឹងសង្វៀនបបល់មកជុំដើរចូលជាបន្តទៀតលោកញ៉ាកដាចាំបំបែកជាបន្តទស្សនាការប្រកួត ចាប់បាន2នាទីហើយដើរចូលពីរ៉ាត់ព្រូលូបួងចាក់ជង្គង់អាយ៉ាទៅហើយអាយ៉ាយ៉ាយ៉ាចាក់ជង្គង់មួយបាត់កែងមួយពីរ៉ាត់ព្រូលូអបជាប់ពីកីឡាកររុស្ស៊ីជង្គង់របស់វ៉ាហ្គីវផ្ទាស់ជាប់ពីវ៉ាហ្គីវចាក់ជង្គង់មួយពីព្រូលូជង្គង់ជាបន្តរបស់ព្រូលូចាក់ជង្គង់មួយទៀតរបស់ព្រូលូឥឡូវនេះដើរចូលជាបន្តទៀតឆ្វេងស្ដាំមករៀងខ្លួនអបក៏ជាប់ចាក់ជង្គង់ពីវ៉ាហ្គីវរុស្ស៊ីអបជាប់ពីរ៉ាត់ភូលូខ្ទាស់ចេញហើយក៏លួចបានម្ដាយពីភូលូជង្គង់របស់ភូលូជង្គង់របស់ភូលូលោកញ៉ាក្រាប្រាប់ថៃបុកចាក់ជង្គង់មួយទៀតពីកីឡាករកុនខ្មែរអបជាប់ពីកីឡាកររុស្ស៊ីបវលមកជុំជាយាមអបតកងចាក់ជង្គង់មួយពីកីឡាករបង្គោលខៀវ តោះទៅមកចាប់រៀងខ្លួនចាក់ជង្គង់ពីរ៉ាត់ភ្លូជង្គង់របស់ភូលូជង្គង់ទី3របស់ភូលូជង្គង់ទី4ទី5ជង្គង់ទី6វត្តម្ដាយពីកីឡាកររុស្ស៊ីកាច់កកជាប់ខ្ទាស់ចេញអត់ចេញចាក់ជង្គង់របស់ភូលូជង្គង់របស់កីឡាករគុនខ្មែរបុកកែងរបស់កីឡាករកម្ពុជា ចាឥឡូវនេះដើរចូលជាបន្តទៀតអត់ទៅណាទេជង្គង់របស់រ៉ាត់ភ្លូបាត់កាញ់របស់ពូលូរុញចេញអប់ជាប់ចាអត់ទេអស់លីងទស្សនាការប្រកួតជាបន្តជាញឹមដើរចូលចាប់កជាប់ពីកីឡាកររុស្ស៊ីចាប់ជាប់ពីរ៉ាត់ភ្លូដូចគ្នាជង្គង់របស់រ៉ាត់ភ្លូជង្គង់របស់ពូលូរុញចេញអាយ៉ាជង្គង់របស់ពូលូងើបរួចឬក៏មិនរួច 1 2 3 4 5 6 7 8បន្តការប្រកួត ទស្សនាការប្រកួតជាបន្តបានត្រឹមតែ8ទេទៅហើយលោកញ៉ាកដាប្រឈប់ហើយ អាយយបាទជង្គង់របស់រិទ្ធភូលូនេះបុកទម្លុះភ្នំពេញបាទខ្ទេចបាទសោកស្ដាយសម្រាប់បាទកីឡាកររុស្ស៊ីយើងទស្សនារូបភាពយឺតៗនេះលឹបមួយជង្គង់របស់រិទ្ធភូលូហក់អ៊ុំបាទនិយាយពីថាជាតិអូយជង្គង់របស់រិទ្ធភូលូនេះមួយដៃចូលធុងទឹកពេញហក់លឹបមួយជង្គង់ទៀតម៉ាំងប៉ើងណាបាទធ្ងន់ធ្ងន់ណាស់ណែពេញមួយជង្គង់នេះបាទនិយាយថាណែនបាទឥឡូវបាទងើបរួចវិញហើយបាទលោកគ្រូពេទ្យសម្រួលរួចរាល់បាទអរគុណណាស់បាទសម្រាប់ការប្រកួតបាទគុណខ្មែររបស់យើងឥឡូវខ្លាំងខ្លាំងណាស់បាទវាយជង្គង់កែងរន្ទះជើងកណ្ដាប់ដៃអីចេញមកពេញពេញច្បាស់ច្បាស់បាទជាពិសេសកម្មវិធី Cambodia Mafia ដែលនាំមកជូនដោយ Cambodia Beer ទល់តែវាយអញ្ចឹងបានមានឱកាសប្រកួតលើកក្រោយៗទៀតតែវាយនៅលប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 ទេគឺដឹងអត់ហើយបាទ ចា៎ បានតែម្ដងទេតែអរគុណសម្រាប់កីឡាករគ្រប់រូបដែលមកប្រកួតអស់ពីសមត្ថភាពខ្ញុំបាទសូមប្រកាសលទ្ធផលជាផ្លូវការតែម្ដងអបអរសាទរដល់កីឡាករបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជារិទ្ធភូលូបាទខ្ញុំបាទសូមបាទគ្រប់អញ្ជើញបាទព្រឹទ្ធាចារ្យគុណខ្មែរបាទលោកគ្រូតាឆិតសរឹមបាទមេត្តាប្រគល់ស្លាករង្វាន់បាទសូមអរគុណបាទបាទអ្នកខ្លាំងតែងតែទទួលបានការឧបត្ថម្ភលើកទឹកចិត្តអបអរសាទរម្ដងទៀតដល់រិទ្ធហ៊ូលូបាទអរគុណណាស់បាទអញ្ចឹងយកទៅអស់8សែនរៀលទៀតបាទពីកម្មវិធី Cambodia Mafia ដែលនាំមកជូនដោយ Cambodia Beer បាទគូក្រោយក៏កាន់តែជក់ចិត្តដែរ